បាទសួស្តីអ្នកនរគ្នាបាទស្វាគមន៍មកកាន់ Nano Sound Olympic ក៏ដូចជា M Taylor Channel វីដេអូនេះគឺខ្ញុំចង់អឺផ្ដល់ជាដំណឹងដល់បងប្អូនអ្នកគ្នាដោយសារតែខាងក្រុមហ៊ុនគាត់ធ្វើការ promotion ទាំងអស់តែម្ដងបាទសម្រាប់ JBL Clameray ចំនួនថ្មីបាទដែលមាន3 model នេះណាបងប្អូនបាទ OK អញ្ចឹងមុននឹងធ្វើការបញ្ជាក់ពីការ promotion គឺខ្ញុំធ្វើការបង្ហាញពី model ក៏ដូចជា spec ត្រួសត្រាសទៅដល់បងប្អូនអ្នកគ្នាសិនបាទសម្រាប់ model នេះគឺប្រភេទសេវចិត្តជាងគេ iX បងប្អូនបាទតម្លៃ899ដុល្លារបាទតម្លៃក្រោម1000ទេសម្រាប់ iX នេះប៉ុន្តែអត់ប្រើថ្មណាបងប្អូននឹងប្រើភ្លើងបាទកម្លាំងរបស់វា1300វ៉ាត់សម្រាប់ iX នេះបាទហើយកតាគេនេះគឺ Eon 1 MK2 បាទប្រភេទនេះប្រើថ្មកម្លាំងវា1500វ៉ាត់បងប្អូនបាទតម្លៃ1250បាទអានេះបងប្អូនត្រូវការបែបចល័តអីគឺបងប្អូនអាចប្រើប្រភេទ Eon MK2 បានបាទសារវាមានថ្មស្រេចអញ្ចឹងណាបងប្អូនបាទហើយបើធំជាងគេនេះគឺប្រភេទ JBL PX1 បាទនេះអស់ធំជាងគេហើយកម្លាំងគឺ2000វ៉ាត់បាទប្រើភ្លើងអត់ប្រើថ្មទេហើយមាន Bluetooth មានអីដូចគ្នា OK ខ្ញុំធ្វើការបញ្ជាក់ទៅលើការ promotion បាទរាប់ពី PX1 ទៅមុនបាទសម្រាប់ PX1 នេះតម្លៃពេញគឺ1850ដុល្លារឥឡូវនេះគឺខាងក្រុមហ៊ុនក៏ discount បាទរហូតដល់200ដុល្លារអញ្ចឹងនៅសល់តែ1650ដុល្លារទេសម្រាប់ PX1 នេះបាទដោយឡែកចំពោះ JBL Eon 1 MK2 បាទតម្លៃពេញគឺ1250ខាងក្រុមហ៊ុនក៏ discount 100អញ្ចឹងនៅសល់តែ1150ដុល្លារទេបាទសម្រាប់ឱកាស promotion នេះបាទហើយមួយទៀតចង់ក្រោយគេនេះគឺ iX1 បាទតម្លៃរបស់វាពេញគឺ899ដុល្លារខាងក្រុមហ៊ុនក៏ discount 100អញ្ចឹងនៅសល់តែ799ដុល្លារទេ OK អញ្ចឹងខ្ញុំធ្វើការបញ្ជាក់ឡើងវិញសម្រាប់ iX1 នេះគឺ discount ពី899នៅសល់799ហើយ MK2 បាទ discount ពី1250នៅសល់1150និង JBL PX1 បាទ discount ពី1850នៅតែ1650ទេ OK អញ្ចឹងចំពោះការ promotion នេះគឺរហូតដល់ថ្ងៃទី30ខែនេះណាបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលទន្ទឹងរង់ចាំបាទចំពោះ JBL Clameray ឥឡូវនេះគឺមានហើយ OK។